ពុកម៉ែបងប្អូនបាទហ្នឹងហើយថ្ងៃនេះបានទៅលេងនៅភ្នំទៀតហើយបាទរកសរសៃនៅតំបន់ភ្នំគឺពិបាកដើររកដោយសារចំណោតឡើងចុះហើយសម្បូរថ្មហើយនេះកំពុងតែហ្នឹងហើយដើរទៅមើលបងមើលគាត់ថាគាត់បានជុំប្រភេទជុំដើមបាទនេះពុកម៉ែបងប្អូនបាទគាត់ពងកោះជុំដើមមែនបាទហ្នឹងហើយមកជុំបាទហើយមកល្មមមិនថានេះទេគឺមិនថាស្អាតអីណាទេគឺមកល្មមបាទអាចយកទៅតាំងបានព្រោះជុំនេះដើមយ៉ាងត្រូវដើមយ៉ាងធំបងប្អូនហើយយើងកោះចង់បានគល់ផងកាយលោយកទៅឆ្លាក់ជារូបអីមួយចឹងណាចឹងมันចេះខំកាយខំកោះបាទហើយអានេះនៅគៀនផងបាទកោះគឺរៀងបាក់ឲ្យមុំនៅកដាគុំទៀតគឺមិនបាច់យកទេបាទព្រោះថាយកមិនជាមានតែអាលបាទអាលនៅចំណុចណាដែលយើងត្រូវការទៅយើងអាលកើតទៅយើងអាលទៅបាទនេះបងប្អូនទាំងអស់គ្នាបាទហើយល្ងាចដែរហើយចាំមើលជួយមើលកនបន្តិចមើលបាទហ្នឹងហើយពួកនៅលើភ្នំតាម៉ោងចាប់ម៉ោង3ទៅរៀងល្ងិតហើយបាទរៀងល្ងិតបន្តិចហើយចឹងពុកម៉ែបងប្អូនកោះការកោះគឺតាមស្រួលហ្នឹងវាយដៃខ្លួនឯងហ្នឹងឡើងប៉ោងដៃអស់ហើយបាទហើយនេះពុកម៉ែបងប្អូនបានណានេះលក្ខណៈអញ្ចឹងបងប្អូនទាំងអស់គ្នាបាទមកជុំហើយចំណុចដែលយើងចង់កោះគល់ហ្នឹងឃើញទេពុកម៉ែបងប្អូនមកកងុកមើលទៅទំនងយើងអាចយកទៅឆ្លាក់ជារូបអីបន្ថែមបានគល់ធំហើយមានខ្នែងមានអីចឹងណាតើចឹងទៅកោះពិបាកកោះដែរឬក៏ច្រើនបាទតាមធំនេះបានតែតាំងឯងបងប្អូនបាទដាក់តាំងនៅកន្លែងបងខ្លះគាត់ស្រឡាញ់គាត់ដាក់នៅកន្លែងទីអាសនៈរបស់គាត់អ្នកខ្លះទៀតគាត់ដាក់នៅកន្លែងលក់ដូរចឹងណាបងប្អូនទាំងអស់គ្នាហ្នឹងហើយយើងសម្អាតឲ្យស្អាតចឹងទៅបាទចំណុចជុំគឺរៀងប្រហោងរៀងត្រូវល្មមយើងកាត់មកល្មមធ្វើជើច្រត់បាទប៉ុណ្ណឹងពុកម៉ែបងប្អូនណាបាទហ្នឹងហើយចឹងអត់មានអ្វីដែលត្រូវបង្ហាញទេគឺមានតែជុំមួយហ្នឹងបាទពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនណាបាទហ្នឹងហើយមានបញ្ញាមួយប្រភេទហ្នឹងហើយដូចជាអត់សូវដែរបានបង្ហាញដល់បងប្អូនទេបាទនេះពុកម៉ែបងប្អូនណាបាទបញ្ញានេះគឺបញ្ញាស្លែងពុលពុកម៉ែបងប្អូនណាស្លែងពុលបាទបញ្ញាតែអាចស្លែងពុលបងប្អូនហើយដៃបញ្ញានេះបាទដៃនេះក៏ដៃដែរទូចៗបងប្អូនដៃលក្ខណៈបដាកូនបាទបដាកូនទៅបោករៀងត្រូវបោកនេះដើមកាត់យើងកាត់សាងคล้ายបងប្អូនខ្លាញ់ពុលមានតែ1 ម៉ែត្រហ្នឹងបាទអត់តែបានទេបញ្ញាក្អែកស្លែងពុលដូចកម្រមានបញ្ញាដែរបាទអរគុណច្រើនបងប្អូនណាបាទចំពោះការចូលរួមទស្សនាតាមដានបាទចាំមើលមានអ្វីប្លែកពិសេសបាទថតជូនបងប្អូនបន្តទៀតបាទអរគុណច្រើនជម្រាបលាបាយបាយ